មេមន់កូនផងបាទងើអែណាអាចខ្ញុំទូចណ៎ពេលណាទូចទៅបាក់
ដល់ថ្ងៃណាហើយថាស្មោះស្នេហាឯងជាមួយគេហើយចុះអ្នកម្នាក់មុននេះម៉េចមុននឹងមិនចុះមែនតាស្មោះអ្នកណាប្រកាសនេះបាត់គេអត់ដូចជាមួយឯងហើយមិញថាឯងគេញ៉ាត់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 តែឥឡូវសោះតែគេខាងនេះអីស្រីមានគេអីណាគេអីគេចុះខ្លួនឯងមិញអីចុះហើយចាប់ទៅទៅមីងប្រុសផ្សេងទៀតសថាគេមាត់ពឹសអូកាត់មុខហើយធ្វើឲ្យខ្ញុំសាញ់ចុកចាក់ខ្លាំងណាស់អូយហើយថាយថាគេគាត់មិនចឹងហើយឈប់ដៃនឹងទៅឈាមចិត្តបាក់ហើយហើយមិនបានហៅខ្លួនឯងហាប់ទៅចុកចឹងហ៎ហើយហាគេសមាត់ពឹសហាគេសស្រីមានពឹសអូយចង់ច្បូតយន្តជាតិនេះយន្តជាតិទេអូខេអរគុណឥឡូវថៃមើលអារម្មណ៍មិនដែរមកដល់មណ្ឌលគិរីមើលត្រជាក់ដូចចង់រឹងមាត់ជ្រៀងអស់ហើយចង់ចេញហើយថាបាយភពខ្លាំងមែនទែនដែលបានជួបពុកម៉ែបងប្អូនឲ្យច្រើនកោះកោយ៉ាងបានចាំចាំចាំបាទតទៀតតទៀតហើយម៉េចរំភើបខ្លាំងណាស់ដែលបានជួបពុកម៉ែបងប្អូនដល់ហូរច្រើនកោះកោដល់ហូរផ្លេចប្រោទៀតហើយមែននេះហូរខ្ញុំបានកោះកោយ៉ាងនេះអីហូរបានហូរខ្ញុំបានកោះកោមិនផ្លេចទេទឹកចិត្តរបស់បងប្អូនស្រោមសបត់ដែលតិចទៀតគេឲ្យខ្ញុំខ្ញុំយកមកចែកបងប្អូនថាព្រមអត់ចុះបើស្រឡាញ់ខ្លាំងប៉ុណ្ណឹងរឿងអីមិនចែកគេបាទបាទអរគុណឥឡូវអរគុណទឹកចិត្តបងប្អូនតិចណាខ្ញុំចង់ចង់ស្រោមពោចែកមួយទៀតហ្នឹងហើយហ្នឹងហើយខ្ញុំជឿលើក្រោយក្រោយខ្ញុំអត់មានដែនសើរន់តែឥឡូវខ្ញុំសុំពូអីបើលើក្រោយចាពូណាមីងមីងពូហេអីចាហើយហើយណាគេពូហើយចាអល់មកខាងនេះពូខាងនេះចាពូចាអីមកចាមកចាតែខ្លួនអូកូនណានេះគឺការគុណតាំងប៉ុណ្ណឹងទៅហ្នឹងទេតោះឥឡូវអរគុណតែសំខាន់យើងមកច្រៀងបានលុយណាហាក់អត់មានមកពឹងពូមីងឲ្យរួមឲ្យយើងអញ្ចឹងទេបើសិនជាពឹងបានអត់យើងត្រូវចែកឲ្យ dancer ពូមីងណាមុននេះឯងខ្ញុំអត់សុកអូខេអីទេលុយនឹងចែកគ្នាអូខេសន្យាណាចែកគ្នា5ជា5អូខេចានីសាអូនិយាយច្រើនឲ្យគ្នានិយាយម្ដងម៉ាណែស្ងៀមហើយអត់ទៅវិញណាគេនឹងមកយកគេនឹងមែនគេនឹងមែននៅទៅវិញមួយមីងអត់ទេខ្ញុំគេងលើឡានទៅតាមផ្លូវអូអូមីងនីសាអារម្មណ៍មិនដែរពេលជួបមួយកូនមួនអញ្ចឹងឥឡូវមីងនិយាយបានហើយឥឡូវគេចាបានហើយណាជិះមីងសុំនិយាយណាឈប់និយាយអរគុណអរគុណមិញអរគុណម្ដងហើយឥឡូវអរគុណដល់ទៀតពុកម៉ែបងប្អូនទាំងអស់ដែលនៅតាមដានទស្សនានៅទីនេះតាំងពីដើមរហូតដល់ចប់ហើយសូមជូនពរម្ដងទៀតឲ្យសំណាងល្អហើយត្រឡប់ទៅគេហដ្ឋានវិញសូមឲ្យមានសុខសុវត្ថិភាពទាំងអស់គ្នាណាអរគុណច្រើនចា៎អរគុណច្រើនបងពិសាចា៎អរគុណច្រើនបងថៃអរគុណជូនទៀតណាចា៎ចា៎ជូនទៀតទាំងពីរម្ដងទៀតហ្នឹងហើយចា៎អរគុណបងប្អូនជម្រាបពុកម៉ែអរគុណច្រើនថៃអរគុណច្រើនជាឆ្នាំក្នុងកម្មវិធីក៏សូមជម្រាបជូនដល់អ្នកដែលត្រូវរង្វាន់ពី